រឿងគ្រប់យ៉ាងក្នុងលោកនេះអត់មានរឿងណាកើតឡើងដោយចៃដោយចៃដន្យទេការដែលយើងគិតដោយចៃដន្យគឺជារឿងសន្មត់របស់សត្វលោកទេតែសភាវៈធម៌គឺកើតឡើងមានហេតុមានបច្ច័យច្បាស់លាស់ណាស់ដែលកើតឡើងអញ្ចឹងយើងត្រូវតែរៀនព្រមតាមដំណើរនៃធម្មជាតិព្រះអាទិត្យរះព្រះអាទិត្យលិចជារឿងធម្មតារបស់ព្រះអាទិត្យมันអាចទៅបង្គ្រប់ចិត្តនរណាបានទេអ្នកហាលអស់ទៅគេចង់ឲ្យថ្ងៃក្តៅទៅដើម្បីឲ្យអស់គេវាស្ងួតល្អតែអ្នកដើរផ្លូវគេប្រាថ្នាឲ្យថ្ងៃនឹងសតុំទៅឲ្យមេឃនឹងសតុំទៅឲ្យគេស្រួលធ្វើដំណើរសំបីតែមេឃសំបីតែទឹកដីក៏គេតុងគង់ទាស់ចោះទៅរំយើងជាមនុស្សមានចិត្តមានវិញ្ញាណមិនឲ្យគេទាស់យ៉ាងម៉េចបានតោះណែញោមមែនទេណាគិតមេឃដីគេនៅទាស់គេនៅជេរលម៉ាក់ល្មមមួយអានេះភ្លៀងភ្លៀងដល់កភ្លៀងលិចភូមិហ្មងអញ្ចឹងសិតតែជេរមេឃជេរទឹកជេរដីមេឃដីមិនដឹងខ្យល់អីផងណាចោះទៅរំមនុស្សយើងទៀតណាដែលអាចនិយាយស្ដីទៅកាន់គ្នាទៅវិញទៅមកអស់វាតែងតែមានប៉ះមានពីមានលឹះមានឆ្គាំមានឆ្គងខុសត្រូវធម្មតាទេអញ្ចឹងអប់រំទៅព្រមតាមរឿងខ្លះទៅណាកុំឲ្យរឿងគ្រប់យ៉ាងយើងចេះតែទូចេះតែរែកពេកណាយើងដើរតាមផ្លូវយើងឃើញសម្រាមសម្រាមมันនៅតែវាទៅវានៅក្នុងធុងអីទៅយើងមានតែដើរទៅវិចសម្រាមដាក់ចូលក្នុងកប៉ៅក្នុងស្បោងក្នុងកតាបអីយើងណាអត់ផងហ្នឹងយ៉ាងណាមិញរឿងខាងក្រៅរឿងខ្លះឲ្យលឺហើយរំលងខ្លះទៅឃើញហើយចោលខ្លះទៅកុំឲ្យតែឃើញគេវាចេះតែជាប់នឹងភ្នែកឮគេចេះតែជាប់នឹងតិចមែនទេញោមដល់ឃើញហើយចេះតែជាប់ឮហើយចេះតែជាប់គ្រប់យ៉ាងទៅវាចេះតែអញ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 គេជេរអញគេថាអញគេមើងងាយអញគេស្ដីអញគេបន្ទោសអញអញតែទាំងអស់អញ្ចឹងអ្នកណាកើតទុកអាគេនោះគេខ្លះគេធ្វើមិនដឹងខ្លួននេះផងហ្នឹងណាអាយើងឃើញហើយចេះតែជាប់រៀនឲ្យរបស់ក្នុងលោកវាដើរតាមនាទីវាខ្លះទៅភ្នែកនាទីវាឃើញរូបឲ្យវាធ្វើការរបស់វាទៅតិចនេះវាលឺសំឡេងឲ្យវាលឺសំឡេងរឿងវាទៅកាយនេះប៉ះខ្ទប់រឿងស្អីស្អីឲ្យវាប៉ះខ្ទប់រឿងវាទៅណាអាអានដាតនេះវាដឹងរស់អីដឹងតាមដំណើរវាទៅរៀនបណ្ដែតបណ្ដោយឲ្យគេធ្វើតាមនីតិរបស់គេទៅកុំចេះតែទាញគេនឹងឲ្យតាមតែយើងពេករឿងគ្រប់យ៉ាងមិនមែនរឿងតាមយើងទេតែវាតាមសច្ចធម៌ដែលកើតមានណាបើចង់ឲ្យរឿងក្នុងលោកនេះដូចចិត្តប្រកាសជាផែដីនេះក៏ឡាប់ចាក់បែកជា3បែកជា4ហើយអ្នកខ្លះគាត់ចូលចិត្តចង់ឲ្យបានថ្ងៃយូរយប់តិចអ្នកខ្លះចង់ឲ្យយប់តិចថ្ងៃយូរអញ្ចឹងមិនពូប៉ែនដីចែកជា2ហីអត់ទេណានឹងអញ្ចឹងវាត្រូវតែព្រមចង់ចង់ក្តីយ៉ាងណាយ៉ាងណាក្តីទៅតែព្រមតាមដំណើរនៃធម្មៈដែលមានពិតប្រកបទៅយើងអ្នកសុខហើយហ្នឹងមេឃភ្លៀងភ្លៀងតែមេឃទៅយើងមិនទៅចូលហាភ្លៀងអីរត់ចូលផ្ទះទៅចប់ថ្ងៃក្តៅក្តៅតែក្តៅទៅយើងយកឆាត់បាំងទៅរត់ចូលមកលុបទៅទៅជាក់បាត់មានតែឈោជេរថ្ងៃគិតតែថ្ងៃហ្នឹងវាសតុំតាមយើងជេរមែនទេញោមអត់ទេអ្នកស្អប់យើងក៏គេនៅតែស្អប់យើងទៅយើងទៅធ្វើម៉េចគេស្រឡាញ់យើងមិនកើតបើអាចិត្តគេស្អប់មានគំនុំគុំគួនមួយយើងឯហ្នឹងព្រះអង្គឲ្យទេវទត្តមកបួសមិននៅទេវទត្តហ្នឹងពមៀលថ្មដាក់ព្រះអង្គបបែកសង់បបែកអីណាសំបីព្រះអង្គជួយប៉ុណ្ណឹងផងទេវទត្តនឹកមិនឃើញព្រះអង្គតតែចិត្តស្លាប់ទៅនឹកឃើញចោះយើងសម្បត្តិអីម្នាក់ម្នាក់បទជនដូចតែគ្នាហ្នឹងមែនទេញោមណាឲ្យគេឯងដូចចិត្តយើងបានទេអញ្ចឹងរៀនអប់រំតាមអ្វីអ្វីដែលកើតមានក្នុងលោកនេះទៅទើបយើងបានសេចក្តីសុខហើយអាសេចក្តីសុខនេះឯងសំពូជឲ្យយើងបានសុខផ្លូវកាយផ្លូវចិត្តគ្រប់ពេលគ្រប់វេលាទោះអាកាយនេះឈឺក៏ដោយតែចិត្តយើងនេះចេះតែបានអប់រំទៅទោះជាឈឺកាយយូរយ៉ាងណាអាចិត្តនេះក៏វាមិនសូវក្រំគ្រាចេះតែអាចញញឹមញញែមផ្ដល់សេចក្តីសុខដល់អ្នកជំវិញមិនសូវផ្ដល់ជាអន្តរាយបញ្ហាដល់អ្នកជំវិញទៅចឹងអាពេលនឹងឯងសំសុខញោមធរនឹងឯងធរសុខនឹងឯងសុខនឹងសុខដល់យើងផងសុខដល់អ្នកដតីផងជាពិសេសសុខក្នុងពេលរស់នៅនឹងផងដល់ពេលអស់បន់ទៅមិនសុខដល់លោកខាងមុខទៀតណតោះនេះញោមហ្នឹងហើយមិនមែនសុខតែពេលនេះមួយទេឲ្យតែសុខហ្នឹងក្នុងកុសលព្រោះកុសលកើតឡើងវានាំឲ្យយើងបានសេចក្តីសុខចឹងទៅចឹងទោះជាយើងស្លាប់ទៅក៏ក៏បានសុគតិភពដែរព្រោះអាស្រ័យសេចក្តីល្អរបស់យើងនឹងឯងសូមអនុមោទនា។